សូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាបាទកូនសិស្សយើងដែលបានធ្វើលំហាត់បកប្រែពីភាសាខ្មែរទៅអង់គ្លេសណាឃើញថាត្រូវច្រើនណាហើយថ្ងៃនេះខ្ញុំក៏ធ្វើជាវីដេអូឃ្លីបដើម្បីជួយបញ្យល់បន្ថែមអំពីការបកប្រែហើយនឹងបញ្យល់វេយ្យាករណ៍ដែលប្រើអំពី have no have not don't have អីចឹងណាបងប្អូនបាទតោះឥឡូវយើងមកតាមដានទាំងអស់គ្នាបាទ I have not money I have not I am not money I have not money I don't have money ហើយនឹង I have no money បាទមួយណាត្រូវតោះឥឡូវដើម្បីកុំឲ្យខាត់ពេកយើងចូលមករៀនក្បួនវាទាំងអស់គ្នាណាបងប្អូនបាទនេះតម្រង់របស់វា structure របស់វាបងប្អូនត្រូវចាំណាដែលយើងចូលរៀនខែក្រោយបងប្អូននឹងយល់កាន់តែច្បាស់អំពីតម្រង់បាទ have ក៏បាន has ក៏បានបូកជាមួយ no បើយើងអត់ចង់ប្រើ not ណា have ឬក៏ has subject មក have has no something ឬក៏ no somebody ឧទាហរណ៍ថាយើងប្រើអញ្ចេះ I have no money បានន័យថា have no something ឃើញទេបងប្អូនអញ្ចឹងបើប្រធានប្រើ I have បើសិនជា she has អញ្ចឹងមកតាមហ្នឹងណា I have no money ប្រែថាអត់មានលុយទេអញ្ចឹងយើងប្រើលក្ខណៈ have បូក no something ឬ somebody មិន I have not money ណាអាហ្នឹងអត់ត្រូវទេបើប្រើ have ប្រើជាមួយ no កុំដាក់ not អញ្ចឹង I have no money មិនអាចនិយាយថា I have not money បានទេ no អូខេមួយទៀត I have no girlfriend I have no girlfriend I have no somebody I have no girlfriend អត់មានសង្សារទេណាអញ្ចឹងតម្រង់កន្លែងនេះខ្ញុំចង់ឲ្យបងប្អូនចាំថា have បូក no បូក something ឬក៏ has ស៊ីសងលើប្រធានអញ្ចឹងបងប្អូនបាទអូខេតោះឡើយហ្នឹងណោះមកមួយទៀត we have no time ឃើញទេបើប្រធាន we have are you we day ប្រើជាមួយ have he she is he she it ប្រើជាមួយ has we have no time យើងអត់មានពេលវេលាទេឃើញបងប្អូន have បូក no ហើយចុះ not គេប្រើមិនវិញបើយើងចង់ប្រើ not តើប្រើយ៉ាងម៉េចបានត្រូវមកឡើយនេះបងប្អូននេះតម្រង់របស់វាគឺខ្ញុំនិយាយតម្រង់បដិសេធដែរបងប្អូន do ឬក៏ does បានគេប្រើ not វាប្រើជាមួយ do does ណាបងប្អូនអា not ហ្នឹងណា do does not have ទោះបីប្រធាន he she it ក្តីក៏ដោយក្រោយកន្លែងនេះត្រូវដាក់ have something ឬ somebody ឧទាហរណ៍ចេះបងប្អូន I don't have a car I don't have a car អញ្ចឹងយើងចង់ប្រើពាក្យ not នេះអា don't នេះគឺស្មើពាក្យ do not បើសិនចង់ប្រើ not គេតើប្រើជាមួយ do does តែបើអត់ចង់ប្រើ not ទេប្រើពាក្យ no យើងប្រើមួយ has no a car អីចឹងមកមែនទេបងប្អូនអញ្ចឹងគេប្រើhave has no have no ប្រើជាមួយ no ឬ not ប្រើជាមួយនឹង does not ឬក៏ do not អញ្ចឹងណាបងតន់ណាI don't have a car ខ្ញុំអត់មានឡានទេ I don't have a car ណា I don't have money ណាបងប្អូន I don't have money ខ្ញុំអត់មានលុយ I do not have money ស្មើនឹង I have no money ណា I have no money តែអាកន្លែងនេះយើងចង់ប្រើ not យើងដាក់ don't have មិនអាចដាក់ I do no money ក៏មិនបានគឺ I don't have money ឬ I have no money អញ្ចឹងបងប្អូនបាទតែអត់លុយដូចគ្នាណាតែបើយើងប្រើជាមួយ she អីប្រធានណា she does not have a baby she does not have a baby ប្រែថានាងអត់មានកូនទេឬក៏យើងអាចប្រើចង់ប្រើពាក្យ no យើងអាចនិយាយមក she has no baby she has no baby នាងអត់មានកូនទេអញ្ចឹងវាប្រើបានច្រើន style អញ្ចឹងចង់បញ្ជាក់បងប្អូនថាបើប្រើ no has no ឬ have no បើប្រើ not does not ឬក៏ do not តែប៉ុណ្្នឹងឯងអាពីរហ្នឹងវាសំខាន់អញ្ចឹងបងប្អូនបាទតោះបងប្អូនបាទនេះអត់មានកូនទេអញ្ចឹងយើងមករៀនប្រែលំហាត់បងប្អូនដែលរៀនជាមួយខ្ញុំណាបាទឥឡូវយើងមករៀនប្រែទាំងអស់គ្នា Jenny ហើយនឹង Tom មានឆ្កែមួយក្បាលពួកគេមិនមានកូនទេហ៎មានឆ្កែមួយក្បាលហើយពួកគេអត់មានគេពួកគេគឺសំដៅដល់ Jenny ហើយនឹង Tom អត់មានឆ្កែតែអត់មានកូនទេយើងអាចសេយ៉ាងម៉េចឲ្យត្រឹមត្រូវបងប្អូនសេត្រូវច្រើនហើយណាតោះអញ្ចឹងផ្ដើមប្រយោគឈ្មោះនរណាក៏ដោយគឺត្រូវដាក់ Jenny ដាក់សរធំ Jenny and Tom ណា have a dog Jenny ហើយនឹង Tom have a dog ហេតុអីបានប្រើ have មកពី Jenny និង Tom ត្រូវហើយ have a dog ជាប្រយោគស្របមានឆ្កែមួយក្បាលហើយយើង full stop មួយសិនអានឹង style ទី1បងប្អូនកុំតាន់អាលនេះ
dương đã full stop hai trăm toประโยค full stop បានវាស្មើនឹងខណ្ឌយើងដាក់អញ្ចឹងសិនមក they don't have any children យើងប្រើអាចប្រើពាក្យថា they don't have children ក៏បាន they don't have any children ក៏បានវាអត់មានកូនសោះអត់មានកូនបាទអញ្ចឹងកន្លែង they កន្លែងនេះអក្សរ T ត្រូវតែសេសធំដោយសារតែវាផ្ដើមប្រយោគថ្មី they don't have any children ពួកគេអត់មានកូនអីទេណាសរសេរមក style ទៀត Jenny and Tom have a dog ណា Jenny និង Tom មានឆ្កែមួយក្បាលយើងដាក់ comma មកណាអាកន្លែងនេះវាស្មើនឹងប៉ុន្តែហើយណា Jenny and Tom have a dog comma មួយពឹកដាក់ but ដាក់ comma vàក្បៀសសិនចាំដាក់ but ហើយតប្រយោគមក they don't have any children អូចុះ they កន្លែងនេះមិនក៏មកដាក់អក្សរ T នេះឲ្យធំដល់ខាងលើមកពីអានេះវាជាប្រយោគបន្តគ្នាវាអត់តាន់ផ្ដើមប្រយោគថ្មីទេរីឯអាខាងលើនេះវាផ្ដើមប្រយោគថ្មីដោយសារតែ full stop ហើយផ្ដើមប្រយោគថ្មីត្រូវដាក់អក្សរធំមួយសិនរីឯខាងក្រោម Jenny and Tom have a dog នេះវាតប្រយោគ but ប្រែថាក៏ប៉ុន្តែ they don't have any children បងប្អូនមើលជាភាសាខ្មែរអត់មានប្រើពាក្យថាក៏ប៉ុន្តែអត្ថន័យវាស្មើប៉ុន្តែហើយវាបដិសេធហើយប៉ុន្តែអញ្ចឹងមក Jenny មានក៏ប៉ុន្តែអត់មានកូនទេតែខ្ញុំមិនបាច់ចាំដាក់ប៉ុន្តែទេអត្ថន័យវាស្មើអញ្ចឹងយើងអាចសេបានពីរ style Jenny and Tom have a dog but they don't have have a dog they don't have any children ឬក៏ Jenny and Tom have a dog comma but they don't have any children ប្រើប៉ុណ្្នឹងក៏បានបងប្អូនសេត្រូវច្រើនហើយណាបាទមកមួយទៀតប្រែទី2គេថាម៉េចតើ Jenny មានកូនស្រីម្នាក់ឬអាហ្នឹងបងប្អូនធ្វើត្រូវ 100% បាទDoes Jenny have a daughter? Does Jenny have a daughter? Yes, she does. Yes, she does. Does Jenny have a daughter? អូចុះមិនដាក់ has Jenny តែមួយអាហ្នឹងប្រយោគសំណួរគេដាក់អញ្ចឹងបើប្រយោគស្រោចគេដាក់ has ហើយតែប្រយោគស្រួលសំណួរនិងប្រយោគបដិសេធអានេះទៅ have វិញដោយបងប្អូនមករៀនមួយខ្ញុំដឹងហើយណាបាទអាហ្នឹងអត់ពិបាកទេអាហ្នឹងនោះបងប្អូនអត់ពិបាកទេអានេះទី3 Tom អត់មានឡានថ្មីទេតែគាត់មានម៉ូតូថ្មីណាបងប្អូន Tom អត់មានឡានថ្មីទេក៏ប៉ុន្តែគាត់មានម៉ូតូថ្មីយើងតែយ៉ាងម៉េច Tom has no យើងប្រើពាក្យ has no ក៏បាន doesn't have ក៏បានតែអាកន្លែងនេះខ្ញុំប្រើពាក្យ has no ចុះបើសិនជាអត់តាន់ប្រើ not Tom has no a new car ណា but he has a new motorbike ណាបងប្អូនបាទតែអាប្រយោគនេះនេះបើខ្ញុំក្នុងករណីបងប្អូនចង់ប្រើ no ក៏ប៉ុន្តែគេមិនសូវប្រើតែអាហ្នឹងនេះគេប្រើ style នេះវិញ Tom does not have a new car but he has a new motorbike នេះអា style ខាងក្រោមនេះគេច្រើនប្រើជាងអាខាងលើអញ្ចឹងបងប្អូនតែអានេះខ្ញុំបរៀនឲ្យបងប្អូនដឹងទៅបើសិនចង់ប្រើ no ក៏ប្រើជាមួយ has ហើយបើចង់ប្រើ not វាមាន does not អីចឹងមកអាហ្នឹងណាតែបើបងប្អូនប្រើគួរប្រើអាខាងក្រោមនេះណាអាខាងក្រោមនេះ Tom does not have a new car យើងដាក់ comma ពឹកមែនទេហើយចាំដាក់ but he has a new motorbike នេះបងប្អូន he has ហើយអាកន្លែងនេះមិនដាក់ has មកពីប្រយោគស្រោមឃើញទេអានេះប្រយោគបដិសេធអាហ្នឹង verb នេះត្រូវទៅ have វិញបងប្អូនរៀនមួយខ្ញុំដឹងហើយអាហ្នឹងអត់ពិបាកទេអញ្ចឹងបងប្អូនវាអាចសេបានពីរ style ហ្នឹងតែខ្ញុំសូម recommend ឲ្យបងប្អូនសេអា style ខាងក្រោមនេះណាបាទមកប្រែមួយទៀតបងប្អូនប្រែមួយទៀតមកបាទនេះភរិយាខ្ញុំនិងខ្ញុំមានកូន2នាក់អានេះអត់ពិបាកទេបងប្អូនសេត្រូវច្រើនទាំងអស់គ្នាណាបាទ My wife and I បងប្អូនខ្លះដាក់ My wife and me ចាំខ្ញុំនិយាយអារឿង me ហ្នឹងចាំខ្ញុំមានពេលអញ្ចឹង My wife and I have 2 children បងប្អូនខ្លះថែម s កន្លែង children ហ្នឹងដោយសារគិតថាវាជាកូន2ក៏ប៉ុន្តែតាមបងប្អូនថែមហ្នឹងវាត្រូវហើយតាមក្បួនវេយ្យាករណ៍ក៏ប៉ុន្តែ children នេះថ្នាក់ពាក្យវាជាពហុវចនៈស្រាប់ដោយមិនចាំបាច់ថែម s ក៏វាជាពហុវចនៈរួចហើយមិនបាច់ថែម s ទេតែបើសិនយើងចង់ដាក់ s ដាក់ 2 kids ថែម s មក kids ហ្នឹងស្មើកូនដែរ My wife and I have 2 children មានកូន2នាក់អញ្ចឹងបងប្អូនបាទនេះ My wife and I have 2 kids នេះបើសិនយើងចង់ថែម s ថែម kids កន្លែងនេះតែបើដាក់ children មិនបាច់ចាំថែម s ទេដោយសារតែវា
ថ្នាក់ពាក្យវាជា plural រួចជាស្រេចទៅហើយអូតូហើយអញ្ចឹងបងប្អូនបាទអញ្ចឹងណាអញ្ចឹងតោះបងប្អូនណាអូខេបាទអញ្ចឹងទី5តើអ្នកមានលុយទេតើអ្នកមានលុយអត់ប្រើទៅបងប្អូនធ្វើត្រូវច្រើនហើយយើងអាចប្រើពាក្យ style ថា do you have money តើអ្នកមានលុយទេ do you have money ឬក៏ do you have some money តើអ្នកមានលុយខ្លះៗទេតែអាច do you have some money នេះភាគច្រើនគេមិនសូវប្រើទេវាអត់សូវធម្មជាតិនេះ style 2នេះ do you have money ឬក៏ do you have any money គេប្រើគេនិយមប្រើបងប្អូនបាទយើងអាចថា do you have any money ឬក៏ do you have money do you have some money នេះលក្ខណៈមិនសូវជាធម្មជាតិប្រហែលទេតែប្រើបានអត់ខុសទេណាបងប្អូនតែបើសិនជាប្រើខ្ញុំឲ្យបងប្អូនប្រើនេះ do you have any money ឬក៏ do you have money ចឹងបងប្អូនបាទអូខេ so that's all for today I hope you understand សង្ឃឹមថាបងប្អូនយល់ណាបាទសូមអរគុណសូមជម្រាបលាបាយបាយ